Pilai tam tong phiep chan ning ko aich sa ba ko kro wat sa thmey ko sva ka drgun aich yok chne na wen ning ba ka drgun ning ko prabot ko khop sup 3.500 ni ba ko prabot tae 3 te phiep ba sva wat ning ta 2 ba 3 te ko lom som ko sva lok pe to pa mun chraem ke mun tae ke ta sva khnea phiep chun khmae ba ko rop ba mun tha ta 2 pe te pun ta 5 te ne mun si panha te sva pe wat ba ko tae si phom na mao ba ko ka drgun ning khmae ba មានបបិសោតច្រើនបាទនិយាយថាបាទដូចបាទប្រភេទខ្មែរ16ដែលជាមតិភិបន្តរជាតិរវាងកម្ពុជាថៃទឹកទី1 round 1បាទគុនច្រើនមកគូមតិភិបអន្តរជាតិកងទូជនថៃបាទនិយាយគូសងសិនបាទគូអាយបាទគុន63ជិត500មកគោក្រហមលោកនាយកបាទសុខបុនធីអរិមកគូបាទហេតជុំបូអ៊ីស្ត្រាបាទសុខមានស្នាកំហល់ទឹកបាទសុខច្បងដែរបាទជាសុខច្បងហើយក៏ជាបងប្រកាសមកតាមអ្នកដែលកាន់សិទ្ធិឲ្យអធិជនជើងក្រោមនេះសិនមកពីលោកវិទ្យាបាទមកពីបាសាក់តាំងពីក្រោមដល់លើបាទសុំសុំតែបង្ហាញពីបាសាក់ជួរគុនខ្មែរបាទក្រុមនេះជាកីឡាករគុនខ្មែរហើយក៏ស្នងទៅរបស់បាទតែក៏មិនគុនចឹងផងធំបាទលោកឃើញតែតែបន្តថយផុតមកពីអ៊ីស្ត្រាអត់ទៅមកគ្នាទេសិនមកអត់តាន់បង្ខំទេបាទធ្វើជីវិតតែអត់ជួយគ្នាក៏មិនមែនដែរតែជួយគ្រប់គ្រងបាទជួយជួយសម្បត្តិសងជួយមកវិញលឿនលឿនដូចគ្នាបាទអត់ឲ្យទឹកយូរទេបាទចាប់គ្រាមសងគ្រាមបាទហើយលោកសិតតាមមកទេសិនមកវិញស្ប្រាបាទការប្រវត្តិ3ទឹកគេដូចនេះបាទគឺអញ្ញាក្រាជួយគ្នាបាទចាំយើងសិតតែកាហើយបាទយើងអាចទៅពីបាទគឺបងតាំងតានេះទៅទីមួយទៅតាមនោះជួយគូបាទគូបាទលោកមិនចាំបាក់លោកស្វាយថោជិះគូជិះទឹកជួយគូលើកគូសិនដល់មកបាទចាំសោតួណៃដល់ជួយទេបាទតែគូមកជួយទេតាមតាជាជាហើយក៏អត់តាំងជិះស្វិតឡើងបាទញាក់ញាក់ញាក់សំលន់មើលទៅទៀតមិនតែសន្តិបតែជាក្រៅមកវិញសូមទៅទឹកជិះក្រៅវិញនៅជាមកព្រមតែប្រើប្រាស់បាច់ជិះអឺព្រមឲ្យដល់ការតាំងជិះស្វិតឡើងតាប់បាទអរគុណបាទតានិយាយនឹងកំផុតរបស់ផងបាទនេះរកអញ្ញាតាមកគូធ្វើការប្រាប់បាទបាទតាចាំមកគឺជាការបរិញ្ញាយកស្ដាំគេដល់ដៃតាមត្រង់មកសួរជិះបាទនេះលោកមិនចង់សើចទេបាទជួយស្ដាំពីដៃពីអេស្ត្រាពេជ្រជុំរកថៃបាទគេជុំនេះគឺមិនហើយបាទបាទគេតែគូនេះបោះជិះគូស្ដាំអ្នកបាទគូបាទក្រាលើរូបទឹកនឹងសង្វៀនបាត់ចាក់បាត់ទេណាកែមកទៅណាជុំនេះគេសុំគេជួយមកពេជ្រជុំអ៊ីស្ត្រាបាទអ៊ីស្ត្រានេះបាទយើងបើយើងហូបកាហ្វេនេះថាអ៊ីស្ត្រានេះអានឹងថែមកអាចអ៊ីស្ត្រាមានពីនេះមានបាទតែថាកែនេះឆ្លងស្អមអ៊ីស្ត្រាមកមានមួយមានពីរមានបីដល់លោកមិនតនិយាយតាជូអតាជូទៅមិនតនជិះជិះហើយជួយចូលនេះក៏ហើយទៅតែកូនទៅជួយចូលទៅវិញព្រមព្រមអីអ៊ីស្ត្រាពេជ្រជុំបាទលោកជួយស្ដាំបាំងខុនជួយមកពីលោកមិនតនតាជូបាទសំឡងលោកមេតាបកាវីអន្តរជាតិបាទលោកកិច្ចសម្ព័ន្ធបារុកៃបាទមកទៅបាទដើម្បីស្ដាប់ត្រង់មកអ៊ីស្ត្រាបាទលោកមេតាពូចិត្តលោកមេតាក្រាងៃចាក់ជួងស្ដាំពីសុខទីសុខជួយទី1បាទពីអ៊ីស្ត្រាជួយដល់ជគុំមន្ត្រីអន្តរជាតិរវិកកម្ពុជាថៃទឹកអុកទី2 round 2បាទមិនច្រើនទឹកទីជំនន់ទៀតបាទគ្រប់គ្រងគុនខ្មែរថ្មីក្រឹមគុនគុនខ្មែរបាទថែអតសញ្ញាណខ្មែរនៅគុនខ្មែរល្បីលើឆាកអន្តរជាតិបាទចូលដល់ទឹកទីជំនន់បាទតែរួចតែជួយបាទបាត់មួយសិនបាទអីនេះនេះគុនខ្មែរទីទឹកជួយនៅពិសេសទីបាទគ្រប់គ្រងឡងណាទុកសំដៅគុនបងល្បងដល់ទៅជើងក៏បាទសុំជួយស្ដាប់មកពីអ៊ីស្ត្រាបាទតាចូលព្រមបកណែស្ដាប់តាអត់ជើងបាទនៅឡើយទេបាទលោកជួយបាទចាំបាទធោះភាក់ជួយបាទជួយមកធាក់ទៅមួយទៀតបាទពីសុំទីលឿនលឿនបាទបាទជួយរហ័សបាទចូលឲ្យបាត់កែជួយទៅទៀតចាក់ជួយបាទជួយបាទពីបុនធីបាទជំនួយជួយពីបុនធីតែខ្លាបាត់មកជំនួយជួយស្ដាប់បាត់កែស្ដាប់បាទទៅកន្លែងទៀតបាទប្រាំបីបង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 
ជាយើងលោកចូលផ្លាក់ក្នុងបាត់ដៃស្ដាំដែរត្រង់នេះចូលជាតិការរបស់ពុនធីបាត់ថែមស្ដាំមួយទៀតអត់តសងស្ដាំទៅវិញទីស្ត្រាបានត្រឹមតែមួយឆាកផ្ទះស្មារបាទជាយើងទៀងទៅចំណតរបស់យើងយកក្រុមកសិកម្មគុណខ្មែររបស់ពុនធីបាត់ថែមជួយខ្លួនរបស់ពុនធី
តើគេស្អប់ជាមួយនឹងការប្រកាសលទ្ធផលជាផ្លូវការគេនោះក៏បងកុលឃីវអេក្រាផាតុងគូឆ្នាំកាលកបង្គោលក្រហមដោយបន្ទូបាទស្រាមមកមកទៅជំនឿជាទីប្រដាគុនខ្មែរគុទី5ដែលជួយមតិភិបន្តរជាតិរវាងកម្ពុជាថៃទឹកទី1រងវងបាទតើទទួលលក្ខណៈមតិភិបន្តរជាតិកម្ពុជាថៃរងវងបានជាចុងដោការទទួលជាក្រុមទឹកបែបគុនខ្មែរបាទបែបបតាបានទទួលសម្រាប់ទទួលជាបទពិសោធន៍ឆាជាបច្ចុប្បន្នជាប្រកាសពូវិញគឺថាថាកម្ពុជាហានទីទទួលជាបានចិត្តមានព្រឹត្តិការណ៍ក៏បានតែមកទៅបាទខាងទីគឺ38.81 ដុល្លារក្នុងការបោះឆ្នោតបាទចូលក៏ព្រឹងស្រាស្រាមកដល់ទីស្តុកតែគាត់អានេះទីស្តុកតែគាត់មកចង់ដល់ផ្នែកទីរបស់ខ្លួនទីស្តុកទីគាត់ស្ទើរត្រង់ណាបាទហើយបាទឡាកុងលោកសម្លេងទី3ផុតបាត់ឈប់បរិយាកាសគឺអត់ទៅកម្ពុជាយើងក៏តែនៅឲ្យស្រុកគាត់នោះគឺគាត់មានការប្រកួតជាលុយលុយបាទI'm sorry.
Chọc tập thì mày ở hôm chặt
đại sứ quán mặt trận bóng đá chiến Việt Nam chia thái tắc tì buồn ram phở ba tắc tì buồn ba chiến cho mặt nó bóng bóng chiến của bóng tài Thank you.
Bà, chúng ta có một cái con trò
Oh!
ទី2បកដាក់កម្មការចាប់កម្មនៅលទ្ធផលកីឡាករបងគុលក្រហមខាងស្រុនឈ្នះកីឡាករគុលខៀវកម្ពុជាបងកម្មគុលនំទឹកទី3ថ្មីគុទី2អញ្ជើញគុំមកបងដើមពីវេជ្ជរុនទឹកទី1បាទស្នូជួបបានបន្តឡើងបង្ហាញជាសញ្ញារបស់កីឡាករទី2ឲ្យធ្វើការប្រកួតទឹកទី1បានបន្តបាទក្រាក់ទៅចេញស្វែងពីសវត្ថិភាពហើយសមត្ថភាពរបស់ជាអន្តរជាតិក្រោមវិញបាទសវត្ថិភាពទី2បានពីសវត្ថិភាពហើយសវត្ថិភាពទី1ជាអ្នកជំនាញជួយដល់កូនទីថាអឺប្រទេសវៀតណាមពេញពេញកណ្ដោលបានសមត្ថភាពទី1ក្នុងសវត្ថិភាពនេះចូលខ្លួនហើយបាទនេះក្រាក់ទៅចេញនេះទីថៃសវត្ថិភាពធាក់ចំបាទលីកសវ័នបើប្រកាសបើធៀប VIP ខ្ញុំទៅបើពលាចំពូនខ្ញុំនៅទីគេរំត្រងសរុបបន្ថោបាទរំដាច់ជួយស្រួលមកស្វាគមន៍តាមទឹកមួយបាយបាយគឺថាចំកន្លែងសំខាន់បងតោះតាមទួលបាទលីកសវ័នរំលាបាយគឺជាបង្ហាញជួយដល់ធៀបឲ្យបានចូលទៅដល់បាទតាមតាមរំលាជាការជួយតទៀតបាទធៀបជំរុញបាទពីទៅទឹកទៅជួយមួយឬតបបាទ
Let's go.
មានចិត្តរឹកគ្នាបាទមិនមានពីការបដូរជីវិតឬការទស្សនៈទុកក្នុងច្រើនហើយតែ
คือมันแบ่งเป็นก่อนที่จะเชื่อมต่อมันเชื่อมหลังนะครับกับจังหวะกับคนอัตตุลน้อมจอมมาเลยครับต้องทำตัวให้ดีที่สุดนะครับคุณผู้ชมที่มาในประเทศที่สุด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 ที่ส